អ្នកណាដែលធ្វើបាបវាយទាត់ធាក់ចាក់កាប់អីចឹងទៅណាដាំពូឈឺចុកចាប់ណែញាតិញោមយើងមិនសូវធ្លាប់អីចឹងមើលទៅម្នាក់ម្នាក់សិតតែចកេះចគួងនឹងស្មាអីសូវធ្លាប់ចាក់គេហើយមើលទៅ ឡើងបើខ្ញុំកណាស្មាភាពចេះមួយញោមធ្លាប់អានេះនិយាយកម្មខ្លួនឯងចឹងឲ្យញាតិញោមបានស្ដាប់ចុះអឺកាលនោះខ្យល់អត់កោសទេឲ្យសាមណេរអឺគេហៅអីជប់ឯញាតិញោមណាជប់វាមិនមានកែវជប់ណាហើយដាក់អាកុលដាក់អាកែវអត់អាកុលនឹងអស់ទៅដល់វាលោកអ្នកជប់នឹងលោកភ្លេចមើលនៅសល់តែអាកែវអាកុលនឹងញាតិញោមចាក់ឈប់ឈុលឆេះឆេះទាំងអស់ហ្នឹងញាតិញោមជុំវិញកកហ្នឹងមកទ្រូងនឹងឆេះទាំងអស់កាលនោះដេកកទេលប្រមាណណោះ3ខែហើយញាតិញោមឆេះហ៎ហ្នឹងហើយដល់អង្គុយនឹកអីអញបាបអីចេះគេដុតទាំងរស់អញ្ចឹងបាបរឿងមួយបាបរឿងនៅអីស្រុកកំណើតហ្នឹងអាសម្ោចហ្នឹងវាធ្វើសបុកវាឡើងលើចដើហើយយើងក្មេងៗយើងមានដឹងអីបាបបាបអីយកអាធៀងដូងងាប់ងាប់ញាតិញោមចងវាហើយដុតដុតឲ្យមិនញាតិញោមរូលរូលអអាត្មានឹកនឹងអើបាបអញមែនហ្នឹងចឹងញាតិញោមកម្មហ្នឹងពេលខ្លះមិនចាំបាច់ជាតិក្រោយទេកម្មហ្នឹងអាចឲ្យផលពេលបច្ចុប្បន្នភ្លាមភ្លាមហ្នឹងលោកហៅថាទិដ្ឋធម្មវេទនីយកម្មយើងធ្វើល្អក៏អញ្ចឹងដែរឧទាហរណ៍ញោមខំជួយអ្នកក្រីក្រពិបាកបបិនអីអីចឹងទៅដល់ការងារអីគេតែមានអ្នកនេះអ្នកនោះជួយទៅទៅមុខទៅរកអីគេតែបានចឹងទៅណាមែនទេញោមចឹងណាហ្នឹងហើយហ្នឹងហើយហើយបើអ្នកខ្លះទៅកឹបគេធ្វើអាក្រក់អីអីចឹងទៅចុងក្រោយគេចាប់ដាក់គុកដាក់ច្បាប់ចឹងទៅណាវាមានដែរណាឃើញជាក់ស្ដែងហ្នឹងមែនទេញោមតាអាហ្នឹងកម្មឲ្យផលពេលបច្ចុប្បន្ន។